បាទសូមជម្រាបសួរដល់បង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 ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដែរបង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 ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ແລະក៏មានប្រធានបដមួយទៀតលើកយកមកជម្រាបជូនបងដល់ជាចំណេះដឹងផ្នែកខាងសុខភាពណាជូនបងបងបងអូនលោកតាលោកយាយប្រិមិត្តយើងដែលមានបំណងចង់ចេះចង់ដឹង ណ៎អំពីរឿងរោសុគភិបឬក៏កំពុងតែមានជំងឺហើយដោះស្រាយអត់ចេញបាទកំពុងតែមានជំងឺរាំរៃដោះស្រាយអត់ចេញហ្នឹងគឺថាសំអឿញណ៎តាមដានស្វ័យយល់ណ៎ហើយប្រធានបដដែលត្រូវលើកយកមកជម្រាបជូននៅវេលានេះគឺតកតងទៅនឹងអឺតើរោគសញ្ញាអវ័យខ្លះដែលបង្ហាញណ៎អំពីជំងឺកាំងបេដងណ៎តើរោគសញ្ញាអីខ្លះ ណែដែលបង្ហាញអំពីអឺអឺជំងឺកាំងបេដុងហ្នឹងឬក៏โรកកលចង់កាំងបេដុងណែបាទតាមពិតនៅក្នុងនេះខ្ញុំបានលើកម្ដងពីរដងរួចហើយតកតងរឿងហ្នឹងប៉ុន្តែគាត់បានលើកសារជាថ្មីម្ដងទៀតនិយាយពីโรកសញ្ញាបាទហើយឲ្យបានល្អអានជាងហ្នឹងទៅទៀតដើម្បីជាចំណេះដឹងផងដែរបាទព្រោះសពថ្ងៃហ្នឹងមានមនុស្សច្រើនដែលគាត់ដឹងខ្លួនថាគាត់អាចបិឈោមអ បាទគាត់អាចប្រឈមនឹងជំងឺកាំងបេះដូងជំងឺផ្សេងផ្សេងជាច្រើនទៀតប៉ុន្តែគាត់អត់អត់បានដឹងទេគាត់អត់យកចិត្តទុកដាក់បាទព្រោះមនុស្សភ័យច្រើននឹងច្រើនតែរហូតទៅដល់ធ្លាក់ខ្លួនឈឺសម្គ្រោះមិនតាន់បាទយកចិត្តទុកដាក់ហើយអញ្ចឹងហើយខ្ញុំបាទក៏បើកកើតនៅព្រឹត្តិការណ៍បတ်នេះមួយទៀតជាការដាស់តឿនក្រើនរំលឹកហើយនឹងជាការផ្ដល់ចំណេះដឹងផងដែរបាទប៉ុន្តែមុននឹងចូលទៅដល់ព្រឹត្តិការណ៍បတ်របស់យើងខ្ញុំបាទក៏សូមរំលឹក ណ៎អំពីកម្មវិធីផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC ក្រុមរបស់ ABC យើងមានការផ្សព្វផ្សាយទៅតាមប្រព័ន្ធវិទ្យុក៏មាននៅតាម YouTube បាទឥឡូវនេះពេញនិយមផ្នែកខាង YouTube ហ្នឹងបងបងប្អូនអាចអញ្ជើញចូលមើលណ៎ YouTube ហ្នឹងយើងមាន Channel របស់យើងហ្នឹងគឺ ABC ពលលឺសុខភាពបាទ ABC ពលលឺសុខភាព ABC ហ្នឹងដកឃ្លាបន្តិចទៅណា ដកឃ្លាតិចទៅហើយអសរខ្មែរវិញពលលិសុខភាពណាអឺក្នុងភេកហ្នឹងក៏អញ្ចឹងដែរភេកហ្នឹងក៏ EBC ពលលិសុខភាពដែរណាភេកបាទហើយអឺមានភេកមួយទៀតនោះគឺប៉ាងលីហូវបាទឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងណាប៉ាងលីហូវ P A N G - L W E H O U V ណាបាទហើយ Facebook បាទ Facebook ហ្នឹងក៏ឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងដែរគឺប៉ាងលីហូវដូចគ្នា ណ៎ Facebook វាស្រួលតํานេតំណងបើសិនត្រូវការសួរនាំតកតងរឿងរ៉ាវសុខភាពអីក៏អាចជើញសួរនាំបានតាម Facebook តាមផេកតាម YouTube អីហ្នឹងបាទហើយក្រមហ៊ុន NBC ណ៎ដែលជាម្ចាស់ឧបត្ថម្ភកម្មវិធីណ៎គឺមានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150បាទនៅក្រោយពេតលុកសងណ៎នៅក្រោយពេតលុកសងឬក៏ពេតព្រះកុសមៈ បាទចម្ងាយប្រហែលជា250ម៉ែត្រណាពេលលុកសង់ក៏បានពេលប្រកាសសម្មាក់ក៏បានចម្ងាយប្រហែលជា250ម៉ែត្រតាក់ទងតាមប្រព័ន្ធទូរស័ព្ទបើសិនបងបងបងអូនណាព្រិមិតយើងទាំងអស់តាម Facebook ក្តីតាម YouTube ក្តីដែលមានមំណងចង់ទំនាក់ទំនងមកកាន់ក្រុមហ៊ុន NBC ដើម្បីពិគ្រោះយោបល់រឿងរាវសុខភាពអីតាក់ទងលេខទូរស័ព្ទ012ឬ015 012ឬ015 98 11 25 98 11 25បាទមកខ្សែទៀត088ណា088ថែមលេខ8 1ទៀតហើយកតុយដូចគ្នាគឺ98 11 25ណាបាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទអឺឥឡូវយើងចូលទៅដល់ប្រធានប័ត្រសំខាន់ណាតើមានរូបសញ្ញាអវ័យខ្លះដែលបង្ហាញអំពីការដែលយើងអាចកើតមានជំងឺយ៉ាងបែបណាណា អឺអានេះជាបាតុនបត្តិមួយសំខាន់ណាព្រោះមនុស្សភាពច្រើនអាចបានដឹងណាអាចបានដឹងហើយក៏មិនបានអាការមិនបានដឹងនឹងអីដែលក៏មិនបានយកចិត្តទុកដាក់ណាអឺអាចអាចទុករហូតទៅដល់គ្រោះថ្នាក់ធ្ងន់ធ្ងរតាមពិតរាល់បញ្ហាសុខភាពជាច្រើនវាតែងតែឲ្យសញ្ញាមកណាប៉ុន្តែគ្រាន់តែយើងវាធ្វើពងើយកន្តើយពីរឿងសញ្ញាហ្នឹងអាការធ្វើពងើយកន្តើយហ្នឹងវាមានពីរចំណុចទី1អាចថា យើងចេះដឹងដែរយល់ដែរណាស្គាល់ដែរពីបញ្ហាសុខភាពហ្នឹងក៏ប៉ុន្តែយើងជាមនុស្សដែលមិនខ្វល់ណាហើយយើងមានលក្ខណៈមួយទៀតច្រើនណាស់ចាំទឹកដល់ច្រមុះចាំរកសង្គ្រោះចរិតលក្ខណៈរបស់មនុស្សយើងភាគច្រើនគឺអញ្ចឹងថាបើមិនឆៃទេអត់ទៅពេទ្យទេអាហ្នឹងអញ្ចឹងណាអាហ្នឹងក៏ជាផ្នែកមួយដែរណាអញ្ចឹងយើងចេះតែប្រដោយអញ្ចឹងចាំថ្ងៃណាថ្ងៃណាអាហ្នឹងចំណុចមួយ បានន័យតាមមានកាចេះដឹងដែរយល់ដែរប៉ុន្តែអឺមិនមិនយកចិត្តរត់ដាក់មិនបានខ្វល់ណេះចាំដល់ឈឺធ្ងន់ចាំរអាចចំណុចទី2នោះអត់ចេះអត់ដឹងទេហ្មងបាទសូនហ្មងបានន័យថាមិនដឹងអាណាសញ្ញា꺥បេះដូងអាណាសញ្ញាស្អីស្អីហ្នឹងអត់ដឹងតេណេះអាហ្នឹងក៏ជាផ្នែកមួយដែរអញ្ចឹងហើយបានសុតតែជារឿងទោសកំហុសទាំងអស់ ជំងឺនេះបើសិនជាយើងម្នាក់ម្នាក់មានការយល់ដឹងហើយយើងបានការពារឬក៏ដឹងរੂកសញ្ញានៅពេលឯងរកដំណោះស្រាយបានត្រឹមត្រូវអាហ្នឹងអត់អីទេណែអាចរស់បានស្រួលណ៎បើនៅមកពីយើងវាអត់យល់ខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយឧទាហរណ៍ជាក់ស្ដែងមួយជាងជាងជាងស៊ីម៉ងបាទគាត់ធ្វើបន្ទប់ទឹកធ្វើអីហ្នឹងណាជាងសំនងណាគាត់មិនជាអ្នកធ្វើធំដុំឯងខ្ញុំបាទស្គាល់គាត់ច្បាស់ដោយសារអី អឺពីមុនទៅផ្ទះនៅក្បែរគ្នាហើយក៏ក្រោយមកខ្ញុំក៏គិតឆ្ងាយពីគាត់ប៉ណ្ណោះនៅទៅហៅគាត់ធ្វើអញ្ចឹងហើយมันបានដឹងពីរឿងតែថាគាត់មានជំងឺបៀងបេះដូងនឹងទេណ៎ក៏ក្រោយបាត់គាត់បាត់គាត់ទទួលពរមមានតែស្លាប់បាត់ណ៎ខ្ញុំលើកបន្តិចអញ្ចឹងណាទទួលពរមមានថាស្លាប់បាត់ថាមូលហេតុអីថាអូកៀងបេះដូងណ៎ហើយកៀងបេះដូងនឹងមិនមែនម្ដងម្ដងទេបីដងបីដងសង្គ្រោះលែងតាន់កាលាម៉េតសង្គ្រោះលែងតាន់អូខេទេ ស្ក ோம் ដៃមនុស្សហ្នឹងបាសក ோம் ទេបាទអឺតាមពិតដូចខ្ញុំលើកឡើងអញ្ចឹងតែគាត់អត់បានយល់ដឹងហើយតាមពិតក្រមហ៊ុននៃនឹងគាត់ហ្នឹងគឺថាវាមានដូចឆ្ងាយបែបនេះមនុស្សក្បាយគ្នាណាហ្នឹងកាលពីនៅពីមុនហ្នឹងណ៎អស្ាហៅគាត់មកធ្វើអឺនៅក្នុងក្រមហ៊ុនហ្នឹងដែរប៉ន្តែយើងវាមិនដឹងថាគាត់មានជំងឺអីយើងមិនដឹងដល់ខ្លួនគាត់ឃើញទេព្រោះមិនដែលដឹងដល់ស្លាប់មិនដឹងឃើញទេបាទសញ្ញាវាអយហើយ ណែវាឲ្យប៉ុន្តែដោយសារការមិនយោគចិត្តនោះនឹងការមិនយល់នឹងដែរដែលធ្វើឲ្យគ្រោះថ្នាក់ឃើញណែមិនអត់ឲ្យសញ្ញាឫជំងឺមួយមួយស្អីឲ្យណែអញ្ចឹងហើយបានខ្ញុំបាទលើកប្រធានបដនេះយកមកជម្រាបជូនបងបងប្អូនប្ដាល់ជាចំណេះដឹងឲ្យបានជ្រាបណែឲ្យបានជ្រាបដើម្បីស្វែងរកដំណោះស្រាយឬក៏មានវិធីសាស្ត្រការពារទៅមុខកុំឲ្យរហូតដល់គ្រោះថ្នាក់ដល់ជីវិតនោះណែអញ្ចឹងឥឡូវចូលទៅដល់រោគសញ្ញានៃជំងឺកាំងបេដូងនោះតើមានរោគសញ្ញាអីខ្លះ បាទទី1រោគសញ្ញាដែលបង្ហាញឲ្យឃើញថាជាក់ស្ដែងខ្លាំងនោះគឺថាចុកប៉ៃដុំបាទចុកនឹងប៉ៃដុំចំណាំមើលណាចុកចុងចុកខាងនេះប៉ៃដុំនឹងខាងឆ្វេងចុកណែនតឹងណាណែនតឹងរហូតទៅដល់សាយភាយមកមកចំហៀងហ្នឹងមកចំហៀងខាងឆ្វេងហ្នឹងរឹងស្គាមណារឹងស្គាមណាអាហ្នឹងជាសញ្ញាឯងជាសញ្ញាឯងគេទេ បើសិនក្នុងករណីវាមានសញ្ញាអញ្ចឹងអញ្ចឹងយើងអត់មាននៅត្រមទេបន្តែសញ្ញាហ្នឹងវាមានធ្ងន់មានស្រាលជូនកាលវាចុកចាក់មួយផ្លេតមួយផ្លេតអញ្ចឹងទៅបានមួយនាទីពីរនាទីអីអញ្ចឹងទៅរួចខ្លួនទៅលែងអីវិញហឹមហើយយើងក៏នឹកឃើញថាវាអីអញ្ចឹងទៅដោយសារឈាមវាឈាមវារត់ទៅរួចវាស្ទះដុំៗបើវារត់ទៅរួចឃើញទេហើយយើងក៏អត់ខ្វល់អញ្ចឹងទៅថ្ងៃក្រោយមកចុកអញ្ចឹងទៀតណា អឺរហូតទៅដល់2-3នាទីក៏អាចឈាមរត់ទៅរួចវាធូរវិញដើរធម្មតាវិញទៅគេណា3 4 5ដងអីចឹងទៅសញ្ញាដែលបង្ហាញប៉ុន្តែយើងនៅឃើញថាអញ្ចឹងអញ្ចឹងវាមានតែគ្រោះថ្នាក់អីវិញគូរាជខ្លួនវាណាអានេះជាបញ្ហាចោតណាជាបញ្ហាចោតដែរប៉ុន្តែយើងត្រូវដឹងថាមានសញ្ញាអញ្ចឹងហើយវាមិនដាច់ស្រួលទេណាវាឲ្យសញ្ញាមកហើយហ្នឹងបានន័យថាយើងទៅឈោមហើយនៅថ្ងៃណាមួយ បិទជុំហើយនៅថ្ងៃណាមួយនេះយើងត្រូវចាំអញ្ចឹងណាមិនមែនថាអេឃើញតែវារួចខ្លួនទេចុះថ្ងៃណាវាអត់រួចនឹងខ្លួនហ្នឹងវាមិនទៅយល់ទេអញ្ចឹងចំណាំមើលណាបើមិនក្នុងការចុកចាក់នៅផ្នែកខាងខាងខាងឆ្វេងហ្នឹងណាហើយវាអាចរយៈពេលយូរពេលខ្លីអាស្រ័យទៅលើសមត្ថភាពរាងកាយរបស់យើងនឹងវាធ្វើការណាបើតែបើមិនចុកចាក់អញ្ចឹងអាហ្នឹងគឺគឺខ្លាំងហើយសញ្ញាវាបើមិនចុកចាក់ហិចតឹងណែនស្ាយមកចំហៀងនេះអូអាហ្នឹងអត់អត់អត់យូរឯង អាចនឹងមកពេកនឹងឡូវឬក៏អាចនឹងថាបជាណា2 3 4 5ថ្ងៃអីចឹងទៅណាទៅតាមហ្នឹងបើបច្កចុកចុកឆាយណាចុកឆាយមកចម្ងៀងហ្នឹងណាដៃនឹងលើកលែងចង់រួយគាមិនរឹងណាអានឹងសិតតរឿងហើយអញ្ចឹងបងបងប្អូនទាំងអស់បើសិនមានសញ្ញាយ៉ាងចឹងគឺថាត្រូវរោវិធានការដោះស្រាយហើយណាបាទអត់ត្រូវទៅធ្វើប្រហេទេបើធ្វើប្រហេគួរថ្នាក់ហើយណាចង់បយៈជូនអញ្ចឹងអញ្ចឹងនេះជាសញ្ញា ໃນបញ្ហាកៀងបេដូងបាទសញ្ញាមួយទៀតដែលបង្ហាញជូនពិបាកក្នុងខ្លួនពិបាកដកដង្ហើមមូលមុខអស់កម្លាំងណែណែពិបាកក្នុងខ្លួនពិបាកដកដង្ហើមមូលមុខអស់កម្លាំងណែអាហ្នឹងក៏ជាសញ្ញាដែរអញ្ចឹងសញ្ញាវាមានលក្ខណៈផ្សំទៅរឿងហ្នឹងណផ្សំរឿងហ្នឹងផ្សំរឿងជំងឺកៀងបេដូងហ្នឹងណា អញ្ចឹងយើងវិលយើងអស់កម្លាំងលើកដៃលេខជើងលេងចង់រួចឲ្យផ្សំជាមួយពិបាកដកនឹងហើមផ្សំជាមួយនឹងចុកអានឹងសេះរឿងហ្នឹងបាទសេះរឿងហ្នឹងណាវីឲ្យសញ្ញាអញ្ចឹងបានថាយើងត្រូវដឹងណាបងបងប្អូនអូនមើលហើយទៅបើខ្លួនយើងមានសញ្ញាអញ្ចឹងអញ្ចឹងបើរកដោះស្រាយហើយបើយកល្អថែទាំមើលហើយទៅបងវាងាយស្រួលសញ្ញាមួយទៀតគឺរកកលចង់ក្អួតណារកកលចង់ក្អួតបែកញើសស្អិតតិចដៃជើងណែ แหนរកកលចង្កួតបែកញើសស្្អិតណាតិចដៃជើងអានឹងក៏ជាសញ្ញាដែរបាទហើយផ្សំជាមួយនឹងការចុកនឹងផងណាការចុកការស្ទះថប់ដង្ហើមនឹងផងណាផ្សំគ្នាណាណាមិនមែនថារកកលចង្កួតបែកញើសស្្អិតតិចចុងដៃចុងជើងសុទ្ធតែមានសញ្ញាបែបហ្នឹងប៉ុន្តែគាត់យើងយើងផ្សំគ្នាអញ្ចឹងមានន័យថាយើងមើលដឹងដឹងខ្លួនបើកាលណាយើងដឹងអូខ្ញុំមិនស្រួលហើយ បាទមើលទៅដូចជាបេះដូងនឹងរញាប់ខ្លាំងហើយដូចជាចង្ចុកហើយណែននាយចង្ចင်းតិចត្រជាស្អិតបែកញើសណាណែត្រជាចុងដៃចុងជើងអានេះជាសញ្ញាមួយដែលបង្ហាញថាมันល្អទេណាជាសញ្ញាមួយបង្ហាញថាអាចបិឈុំនៃការកៀងបេះដូងនៅពេលណាមួយឬក៏ឆាប់ឆាប់នឹងឯងបើសិនសញ្ញានោះវាធ្ងន់មើលទៅសញ្ញានោះវាធ្ងន់ធ្ងោអានឹងអត់យូរទេក្នុងរយៈពេលប្រហែលម៉ោងទៀតទេណា ណ៎តែបើសញ្ញានោះវាស្រាលអានឹងអាចអូវប្លាយទៅក្នុងកាន់ថ្ងៃកានតិតកាន់ខែអញ្ចឹងទៅប៉ណ្ណมันយូរទេបើមានសញ្ញាធ្ងន់ធ្ងន់ចេះបច្ច័យជូនបងបងប្អូនជ្រីបណាអត់យូរទេអញ្ចឹងយើងគួរតែរោគវិធានការកុំធ្វេីប្រហែសណាកុំគិតថាមិនអីទេណាមិនមែនមិនអីទេណាបើវាអត់មានរឿងវាសុទ្ធវាវាมันកើតលើវាมันឲ្យសញ្ញាមកអញ្ចឹងឯងអញ្ចឹងសើឲ្យសញ្ញាហើយណាបាទអញ្ចឹងនឹងបងបងប្អូនជ្រីបណាស្ដាប់ឲ្យទៀន បាទចុកនៅនឹងបេះដូងណាចាក់ណែនតឹងណាហើយអឺចុករយមកចំហៀងខ្លួនហ្នឹងនៅផ្នែកខាងបេះដូងហ្នឹងខ្លាំងរឹងធ្ងียมធ្ងียมហ្នឹងរឹងហើយត្រជាចុងដៃចុងជើងបាច់ញើសស្អិតរោគកលចុងក្អួតវុលណាអានេះជាសញ្ញាអញ្ចឹងបើសិនមានលក្ខណៈចឹងចឹងអាហ្នឹងគឺបងបងប្អូនមករកដោះស្រាយចេញគំតណាទុកអត់បានទេគ្រូធណៈណា ចឹងនឹងបយៈជូនបងបងប្អូនៗអំពីសញ្ញានៃជំងឺកាំងមេដងណាយើងដឹងចឹងទៅយើងរកសេវាតន់ទៅពេទ្យទៅអីចឹងទៅឬក៏ថាមកក្រុមហ៊ុន EBC អីចេះមកក៏បានណាមកយើងព្យាបាលទៅវិជាទៅកាំងអីវាអត់កើតឡើងទេបាទហើយយើងដឹងជំងឺកាំងមេដងណាបងប្អូនដឹងកាំងមេដងជាជំងឺយ៉ាងម៉េចបាទអញ្ចឹងខ្ញុំបានលើកនិយាយតិចទៅតាមពិតពយលរួចហើយ ដែលប្រធានបត់យើងសំខាន់ថ្ងៃហ្នឹងយើងចង់និយាយពីរោគសញ្ញាដើម្បីឲ្យបងបងប្អូនបានដឹងបន្តែរោគសញ្ញានៃជំងឺកៀងបៃដូងណាអញ្ចឹងជំងឺកៀងបៃដូងកើតឡើងនៅពេលណាដល់សរសៃឈាមរបស់បៃដូងណាមួយហ្នឹងវាស្ទះបាទអញ្ចឹងក្នុងបៃដូងយើងតមូលអញ្ចឹងទៅមានសរសៃឈាមណាមួយតែមួយដែលមិនចរើនេះស្ទះហើយបាទស្ទះស្ទះនៅសរសៃណាមួយគឺឲ្យកៀងបដោយព្រោះកាលណាស្ទះវាគុតគង់នៅអុកស៊ីហ្សែនអត់គ្រប់គុតគង់សារធាតុបំព័ន្ធអត់គ្រប់ ឃើញណាពួកបេដូនយើងត្រូវចិញ្ចឹមតដោយអុកស៊ីហ្សែនចិញ្ចឹមតដោយសារធាតុចម្បងចិញ្ចឹមតដោយទឹកពួកកោសិកាដែរបេដូនឲ្យដល់វាស្ទះបានឯញឹមអត់មានឯញឹមទេតែក៏អត់មានឯញឹមវាកៀងបានឲ្យលេងដើបានឯឃើញណាបាទអានឹងចឹងចឹងនេះនេះជាជំងឺមួយដែលបង្ហាញអំពីការកៀងដោយសារតវីស្ទះស្ទះដោយសារអីដោយសារខ្លាញ់នឹងអីគឺមានអីក្រៅពីខ្លាញ់នឹងទេបាទកូលេស្តេរ៉ុលហ្នឹងខ្លាញ់ក្នុងសរសៃឈាមហ្នឹងវាកកតុក អញ្ចឹងក៏ຕົកយូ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 ទៅវាវាវាបတ်ជិតរុនហ្នឹងទៅណាបတ်ជិតរុនហ្នឹងយើងមានដែលបានឆែកមើលប៉និទ្ធមើលឲ្យបានណាព្រោះធម្មតាដល់តកើតរឿងហើយបានយើងទៅប៉និទ្ធមើលទៅអូកៀងបាត់ហើយណាអាកើតរឿងហើយបន្តឹងហើយថែតមអញ្ចឹងដែរដោះស្រាយអញ្ចឹងដែរដល់កើតរឿងហើយបន្តោះស្រាយចំណែកថែតមទុកមុនក៏អត់មានដែរអានឹងជិះទូទៅវាអញ្ចឹងឯងមនុស្សយើងណាអានេះជាកំហុសណាជាកំហុសមួយធ្ងន់បាទ បាទអញ្ចឹងជំងឺគ្រាំងបេដងដឹងណាដោយសារវាស្ទះស្ទះសរសៃណាមួយអញ្ចឹងទៅអញ្ចឹងការស្ទះទៅបិទចិត្តនៃនៃសរសៃឈាមអញ្ចឹងអាការៈគុតកងឈាមទៅកັນបេដងអត់គ្រប់ការគុតកងអុកស៊ីហ្សែនការគុតកងសារធាតុចំណីណាបាទក្កាំងអញ្ចឹងបាទនេះជារូបភាពណាបង្ហាញអំពីក្កាំងហ្នឹងគេកូលេស្តេរ៉ុលវានៅក្នុងសរសៃឈាមណែនប៉េះហើយដល់អញ្ចឹងទៅអាសរសៃឈាមហ្នឹងរួមតូចទៅរួមតូចទៅណាបាត់បងភាពយឺនផងយូយជាប់គឹបនៅនឹងនោះជាប់ ណែបាទតើជំងឺកាំងបេដងវាយប្រហាររយៈពេលយូរប៉ុណ្ណានេះជាចំណេះដឹងខ្លះៗណាលើកយកមកជម្រាបជូនបងបងប្អូនបានច្រាបណាជំងឺកាំងបេដងកម្រិតស្រាលវាយប្រហាររយៈពេល2ទៅ5នាទីហើយបេដងដើរធម្មតាវិញបានន័យថាជាប្រភេទជំងឺគេហៅថា mini heart attack បាទ mini heart attack បាទគ្មៃយើងបកប្រែថាជំងឺកាំងមេដូងពាក់កដាលណាមីនីហ្នឹងពាក់កដាលណាបើស្រាលយើងនិយាយធម្មតាកម្រិតស្រាលអឺមនុស្សកើតអាមីនីហាត់អាតថាក់នឹងច្រើនណាបាទអញ្ចឹង2 3នាទីធម្មតាដូចយើងនិយាយអញ្ចឹងសរសៃឈាមវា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 មូលអញ្ចឹងអាបាទវាប្រហោងអញ្ចឹងឯដល់បាត់ចិត្តទៅអញ្ចឹងឈាមវារត់អត់បានទេប៉ុន្តែបេដូងវានៅទៅទៅដល់ច្របាច់ច្របាច់ច្របាច់អញ្ចឹងដល់ពេលវាបុកធ្លុះបាទធ្លុះអា អាឈាមដែលបတ်នឹងទៅអាឈាមកកដែលបတ်នឹងកូលេស្តេរ៉ុលអីហ្នឹងហូចឈាមវាហូរបានវិញបេះដូងចាប់ដំដើរធម្មតាវិញឃើញណែចាប់ដើរដើរធម្មតាវិញទៅយើងក៏ស្រួលខ្លួនទៅអាហ្នឹងក្នុងរយៈពេល2ទៅ5នាទីអីចឹងណាចន្លោះហ្នឹងពី1នាទី2 3នាទីហ្នឹងប៉ន្តែចៅណែមនុស្សយើងវាមិនបានយកចិត្តរុដាក់ឬក៏គិតថាវាអីអញ្ចឹងណារួយខ្លួនហើយលែងអីមនុស្សយើងវាស្ដាយលុយផងនោះអ្នកពេទ្យច្រើនវាអញ្ចឹងឃើញណែ ចឹងជំងឺកាំងបេដុងវាបហារយៈពេលយូរបណ្ណាបើសិនវាជា mini heart attack ឬកាំងបេដុងកម្រិតស្រាលអានឹង2 3នាទីណាហើយវាដើរធម្មតាវិញទៅអត់អីទេណាប៉ណ្ណឹងអត់អីទេឥឡូវណាថ្ងៃក្រោយអាចគ្រោះថ្នាក់ណាបាទអាចគ្រោះថ្នាក់ថ្ងៃក្រោយជំងឺកាំងបេដុងកម្រិតធ្ងន់អានេះស្ទះសរសៃឈាមបេដុងទាំងស្រុងហ្មងបាទអត់មានស្ទះស្ទះស ्याल ស ्याल អីទេ ឈាមអត់បានបាញ់បាញ់ធ្លុះតតមុខដើម្បីតែចំបេះដូងគឺវានៅចាប់ត្រឹមនឹងតែម្ដងអាហ្នឹងគេហៅថា completely heart attack អាយណាកាំងកាំងបេះដូងទាំងស្រងអាយគេទេហើយអាកាំងបេះដូងទាំងស្រងហ្នឹងអាហ្នឹងវាប្រហារហូតដល់20នាទីទៅកន្លះម៉ោងណាទេបាទរហូតដល់ចន្លោះពី20នាទីទៅកន្លះម៉ោងចន្លោះហ្នឹងអាចអាចអាចក្នុង20នាទី5 10នាទី20កន្លះម៉ោងឯហ្នឹង បាទហើយអានឹងយ៉ាងម៉េចអានឹងអានឹងអាចគ្រោះថ្នាក់អាចគ្រោះថ្នាក់ដល់ជីវិតបាទអាមីនីហាតអាតាក់នោះអត់អីទេបាទនៅសង្គ្រោះតរអីចឹងទៅជួនកាលក៏បាទมันសង្គ្រោះក៏វាជាវិញណាប៉ណ្ណិវាមិនស្រួលប៉ណ្ណិមីនីហាតអាតាក់នេះអាហាតអាតាក់ទាំងស្រុងនេះអានឹងច្រើនដល់គ្រោះថ្នាក់ដល់ជីវិតបើសិនក្នុងករណីណាទៅមន្ទីរពេទ្យមិនតាន់ទេសង្គ្រោះមិនតាន់ទេអាចគ្រោះថ្នាក់ដល់ជីវិត nga da a chang a dang hay hay viei <laughs> paha chop no knong riye phel nung keu 20 min viei paha chop nung ba nei ta m'baich ba nei tha vieu thoe tok jeung rohot manuh da kaeut nung keu tha kwot kwot kyang kwot thop kwot rung thkeam kwot mon sruol ba nigei da kley tha kwot at sruol keu manuh nung aich salop aich da toubai mon salop ka doy vieu mon sruol vieu chok vieu ba pbaak daok dang haem rok kol baich yeu s'at rung thkeam mei nung na បាទ <laughs> នៅក្នុងរយៈពេល20នាទីហ្នឹងហើយដឹកខ្ញុំនិយាយអញ្ចឹងថាបើសិនដឹកទៅសង្គ្រោះមិនទាន់មិនបានទេអានឹងគ្រោះថ្នាក់បាទគ្រោះថ្នាក់ដល់ជីវិតណាបាទអញ្ចឹងនេះជាសំណួរមួយដែលចង់លើកឡើងឲ្យបងបងប្អូនៗបានជ្រាបថាតើជំងឺគ្រាំងបេះដូងវិយបរហារយៈពេលយូរប៉ុណ្ណាអញ្ចឹងបើស្រាលអាប្រភេទស្រាលអានឹង2 3នាទីវាជាទៅវិញទៅហើយអាប្រភេទធ្ងន់ច្រើនមិនជាទេបើជួយទាន់ជាបើជួយមិនទាន់ទៅហើយណាបាទនឹង mini heart attack ណា អានែរយៈពេលនៃការកាំងវេដងដល់មនុស្សអាយុប្រហែលអាចកើតជំងឺកាំងវេដងអាយុប្រហែលជំងឺកាំងវេដងមនុស្សអាចកើតមនុស្សអាចកើតជំងឺកាំងវេដងណាក្នុងបើបើនិយាយទូទៅគឺចាប់ពីមនុស្សចាស់មនុស្សចាស់ហ្នឹងគឺថាឆ្លន្លោះពីអាយុចាប់ពីមនុស្សប្រុស55ឡើងមនុស្សស្រី45ឆ្នាំឡើងតែសួរថាខ្មែងកើតទេកើតកើតដូចគ្នាណាមនុស្សទូទៅអាចកើតទាំងអស់ ប៉ុន្តែมันมันក້າចំពោះក្មៃលើងលែងក្មៃហ្នឹងមានជំងឺបៃដូងប៉ុន្តែក្មៃមានជំងឺបៃដូងបៃដូងផ្សេងបៃដូងចំហអីណាហូហាយអញ្ចឹងទៅណាបាទខូចវ៉ាល់បៃដូងខូចអីណាហូហាយអញ្ចឹងទៅប៉ុន្តែយើងចង់និយាយថាកៀងកៀងក្មៃមិនស្អើមានទេប៉ុន្តែសុអាចមានក្មៃនេះក្មៃអាយុប្រហែលអាចចន្លោះក្នុង20 20ទៅ30 35 40ហ្នឹងក៏អាចកើតដែរបាទប៉ុន្តែតាមការសិក្សាស្រាវជ្រាវការកើតជំងឺកៀងបៃដូងច្រើនតែ เออចន្លោះចាប់ពី40ឡើងទៅពី45ឡើងទៅអានេះយើងនិយាយទូទៅហ្នឹងណានិយាយទូទៅមិនមែននិយាយទាំងអស់ទេវាមានករណីខ្លះកើតតាំងពីក្រមៃដូចខ្ញុំលើកឡើងអ្នកខ្លះជាង20ស្លាប់បាត់ហើយ꺥អាមេដូងហ្នឹងឯងហ្នឹងក៏មានដែរបាទក៏មានដែរបរោះច្រើនចាប់ពី45ស្ត្រីចាប់ពី55ឡើងទៅអាហ្នឹងភ្នាក់ច្រើនបាទភ្នាក់ច្រើនណាប៉ណ្ណេះមិនមែនថាអញ្ចឹងខ្ញុំមិនទាន់45ខ្ញុំមិនទាន់55អញ្ចឹងខ្ញុំមិនរួចខ្លួនមិនមែនទេបើមិនថែតំបើមិនដោះស្រាយណា តើជំងឺកាំងបេដុងអាចកើតឡើងដែរទេនៅពេលដែលកំពុងហាត់ប្រាណណែអានេះជាសំណួរមួយដែលមនុស្សជាច្រើនចង់សួរអ្នកខ្លះសួរថាហាត់ប្រាណអាចកើតទេហើយអ្នកខ្លះមានសំណួរសួរថាចូលអឺមនុស្សដែលមានរាងកាយហើយហាត់ប្រាណប្រចាំសួរថាអាចគ្រោះថ្នាក់ក្នុងការកាំងបេដុងទេណែមានអ្នកសួរអ៊ីចឹងឥឡូវឆ្លើយអាចំពោះកំពុងហាត់ប្រាណនេះកំពុងហាត់បាទនេះកំពុងរត់រត់អ៊ីចឹងទៅឬក៏ហាត់បែបណាមួយអ៊ីចឹងទៅជាពិសេសហាត់រត់ រត់ដោយលើម៉ាស៊ីនក៏ដោយរត់ក្រៅម៉ាស៊ីនក៏ដោយណាឲ្យតែសកម្មភាពហាត់ប្រានបែបគំហុកអានឹងមិនល្អប្រមាណទេណាសូមលើកឡើងតិចតាមការសិក្សាស្រាវជ្រាវការហាត់ប្រានវាជួយឲ្យបេះដូងចលនានឹងដើរល្អអានឹងបើយើងនិយាយពីផ្នែកសុខភាពវិញហាត់ប្រានគឺល្អបំផុតវាជួយឲ្យសរសៃឈាមនឹងតឹងសរសៃឈាមយឺតណាសម្ពាធឈាមនឹងនឹងល្អរត់បានល្អក៏កម្លាំងចលនាបេះដូងខ្លាំង ណេះបានន័យថាកម្លាំងច្របាច់ហ្នឹងវាខ្លាំងមកកំឲ្យខ្សោយណេះហ្នឹងឲ្យសរសៃឈាមយឺតยาวឲ្យរំលាយកូលេស្តេរ៉ុលទៀតដុតកូលេស្តេរ៉ុលទៀតដុតខ្លាញ់ទៀតគេណេះអាហាត់ប្រានវាប្រយោជន៍អញ្ចឹងក៏ប៉ុន្តែអាចគ្រោះថ្នាក់ណើផងដែរសម្រាប់ណេះការហាត់ប្រានតេកតងជំងឺបេះដូងអាច꺥បេះដូងផងដែរហើយមូលហាត់ឲ្យ꺥ការ꺥បេះដូងនេះដោយសារអញ្ចេះទេដោយសារតែមនុស្សហាត់ប្រានហ្នឹងគាត់អត់ដឹងខ្លួនគាត់ថាគាត់មានជំងឺបេះដូង អ្នហ្នឹងអាហ្នឹងអាចចឹងដែរហើយពេលដែលគាត់ធ្វើការហាត់ប្រាណហ្នឹងគាត់កុំហុកពេកអ្នហ្នឹងគាត់អាចធ្វើតាមដំណើអត់ធ្វើតាមសនសឹមសនសឹមឧទាហរណ៍ថាខ្ញុំលើកឧទាហរណ៍តែចេះឧទាហរណ៍ថាអឺគាត់បំដែលហាត់ប្រាណនេះឬក៏ហាត់ដែរនិយាយថាបំដែលចោះទីមួយហើយស្ដាប់គេតែយកមិនហាត់ប្រាណគេទៅហើយឃើញគេហាត់គេអីចឹងទៅលុយហ្សើគាត់ប្រឹងយកបើដល់ ណ៎គាត់ទៅលើកទី1លេងគាត់ប្រឹងយកហ្មងហើយគាត់មានជំងឺបេះដូងផងអាហ្នឹងអាច꺥អត់បានទេអត់បានទេបើយើងទៅហាត់មានន័យថាម៉េចមានន័យថាយើងត្រូវតែអឺសន្សំសន្សំទៅតាមសកម្មភាពនិងចលនាបេះដូងយើងมันអាចកុំហុកបានទេបាទអត់អាចកុំហុកបានទេទៅតាមកម្លាំងទៅតាមសមត្ថភាពរបស់យើងបើមិនយើងប្រឹងហួសហើយយើងមានជំងឺបេះដូងផងអាហ្នឹងអាច꺥ស្លាប់នៅពេលកំពុងហាត់ហ្នឹងតែម្ដង បាទអាហ្នឹងអញ្ចឹងអាហ្នឹងសុំឆ្ល lãi កន្លែងហ្នឹងដោយបានជ្រាបអញ្ចឹងណាបាទអញ្ចឹងហើយហាត់ប្រានប្រយោជន៍ណាស់សម្រាប់សុខភាពប៉ុន្តែបើយើងមានជំងឺបេះដូងហើយយើងយើងយើងកុំហុកជ្រុលมันបានធ្វើនសឹមសឹមអានេះគ្រោះថ្នាក់ទៅវិញបាទមានមានបងម្នាក់ប៉ុន្តែគាត់នោះមិនមិននេះទេណាមិនអ្នកថ្មីទេគាត់នឹងធូកានៅអង្ការអឺគាត់មានជំងឺបេះដូងហើយគាត់ហាត់ប្រានហើយគាត់រត់រត់ បាទអូហាត់ហាត់ហាត់សម្បើមិនមែនហាត់ធម្មតាទេបាទហាត់នឹងគឺស្រាថ្ងៃមួយហាត់ហាត់កៀងបដោយແມ່វាមានករណីអ៊ីចឹងទៀតអ៊ីចឹងបានថាយើងត្រូវប្រយ័ត្នដែរនៅករណីអ៊ីចឹងទៀតណាមាននឹងនឹងគាត់អញ្ជើញមកពីគ្រូផ្ទាល់ជាមួយខ្ញុំបាទនៅក្រុមហ៊ុននឹងតែម្ដងបាទហើយគេឆ្ងល់គ្រប់គ្នាថាចុះម៉េចបានទៅជាហាត់ប្រានហើយបែទៅជាកៀងបែដូងកើតណែអានឹងអានឹងនៅក្នុងសំណួរអ៊ីចឹងហ៎ ហាត់ប្រានវាជួយមិនមែនអត់ជួយទេប៉ុន្តែក៏វាមិនជួយ100%ដែរហ្នឹងចាំអញ្ចឹងណាមិនមែនជួយ100%នោះមិនមែនអឺឲ្យហាត់ហ្នឹងហាត់រត់ធម្មតាមិនដឹងពលឹមឡើងហាត់ស្រែក꺥꺥គួយគីមានលុយដឹកទៅសង្គ្រោះដល់បាងកករួចខ្លួនទៅណារួចខ្លួនបាទប៉ុន្តែគេឆ្ងល់ថាម៉េចបានមនុស្សអឺហាត់ប្រានឲ្យស្រែក꺥បែរដងកើតអាហ្នឹងមួយណាអាហ្នឹងកំពុងកំពុងហាត់ណា បាទហើយតាមពិតគាត់តាមអវ័យដែលគាត់បានបញ្ជាក់មិនមែនកំហុកខ្លាំងទេលមធម្មតាណែមានករណីអញ្ចឹងទៀតអញ្ចឹងបានយើងត្រូវប្រយ័ត្នផងអវ័យវ័យវាមានវិស័យអង់គ្លេសថា exception ដែល exception បានលើកលែងណាបាទហ្នឹងមួយអញ្ចឹងអញ្ចឹងឆ្លើយទៅក្នុងសំណួរថាតើកៀងជំងឺកៀងបេះដូងអាចកើតឡើងទេនៅពេលកំពុងហាត់ប្រានអញ្ចឹងឆ្លើយទៅថាអាចណាហើយជាពិសេសសម្រាប់អ្នកដែលតម្បងហើយគាត់កំហុកពេកណា អឺប៉ុន្តែការហាត់ប្រានវាប្រយោជន៍តែជួយកាត់បន្ថយនៃបញ្ហាក្រាំងបេដងហើយតែបើសិនគុំហុកជ្រុលហើយគាត់មានជំងឺបេដងដល់អ َد ឹងខ្លួនអានឹងបញ្ឈប់វិញណាបញ្ឈប់វិញណាអានឹងអ َد ឹងអ َد ឹងចង់លើកឲ្យបងបងប្អូនៗអញ្ចឹងណាម្បាននេះអានឹងប្រយ័ត្នប្រយែងមើលដឹងខ្លួនឯងផងណាសម្រាប់ហាត់ប្រាណហ្នឹងដឹងខ្លួនឯងផងបាទអឺមួយទៀតសំណួរដែលខ្ញុំអត់បានដាក់ចូលលើកសំណួរហីសូមឆ្លើយទៅហ្នឹងសួរថាចុះមនុស្សដែលមានសុខភាពល្អនេះ មនុស្សដែលគេហៅថា fit ភាសាអង់គ្លេស fit body បាទរាងកាយនឹងមាំមួនបាទមនុស្សកីឡាមនុស្សហាត់ប្រាណអាច꺱 ng បែបនោះដែរទេមានឯមានមានមនុស្សកីឡាមនុស្សមនុស្សដែលមាំសាច់ដុំ꺱 ng ដែរទេចម្លាយទៅវិញ꺱 ng បាទ꺱 ng អានឹងអានឹងអាចមានបើគេគ្រាន់ថាវាមិនច្រើនតែវាមានករណីអញ្ចឹងអញ្ចឹងបានន័យថា អឺមិនមែនមានន័យថាមនុស្សដែលដែលមានរាងកាយ fit ណារាងកាយនឹងមំអឺអ្នកកីឡាអ្នកអីហ្នឹងសុទ្ធតែជាមនុស្សដែលកិច្ចផុត100%ពីជំងឺកាំងមិនដងអត់ទេណាអាចកាំងអឺមិននិយាយច្រើនឧទាហរណ៍ជាក់ស្ដែងណាប្រហែលជាបងបងប្អូនអូខ្លះធ្លាប់ស្គាល់លោកគ្រូកីឡាកគ្រូកីឡាមិនកីឡាកាសបើមាតគាត់ដូចកីឡាអញ្ចឹងអឺកលែងហាត់ប្រាណនៅនឹង អឺខ្ញុំចាំបាននៅនៅវត្តកោះបាទវត្តកោះមិនមែនទៅម្ល៉េះយូរដែរណាបាទនៅវត្តកោះក្រៅវត្តកោះបាទក្រៅហ្នឹងមានកន្លែងហាត់ប្រាណមួយហើយគាត់ហ្នឹងមកចាក់ក្លឹបហាត់ប្រាណហ្នឹងឯងហើយនិយាយពីនេះដើមដៃគាត់នេះដៃរបស់ប៉ិនប៉ិននេះមិតដាំងហើយសួរថាគាត់គ្រូតាក់ដោយសារអីគាត់អត់មានច្ងើយអីសោះសម្មានទៅគឺទៅបាត់ហើយ꺥បីដូងបាទជំនាន់ហ្នឹងបាទមិនមែនទៅម្ល៉េះបែរជាខ្ទង់យ៉ាងតិចក៏ចូលបែរជា ជាង10ឆ្នាំមកហើយដែរបាទមានសាច់ដុំហើយមនុស្សដែលអត់មានជំងឺហើយទៅកាំងបិដូងស្លាប់ឥឡូវយើងមើលអ្នកប្រាជ្ញណាស់ហើយមិនមែនគាត់ទេច្រើនគ្នាទៀតច្រើនគ្នាទៀតប៉ុន្តែគាត់ថាមិនទាំងអស់ទេគឺអឺមានមានករណីនឹងកើតឡើងគេណាហើយមិនគួរនឹងនឹងស្លាប់ដោយសារកាំងបិដូងបាទប៉ុន្តែទីបំផុតគឺត្រូវកាំងស្លាប់ចឹងតែម្ដងចឹងហើយបានថាមិនមែនថាអេមនុស្សនឹងមានរាងកាយសម្បទាមកមូនហើយសុទ្ធតែ អឺអះអាងថាមិនអាចនឹងកាំងអត់ទេអាចដូចគ្នាជួនកាលយើងមានសាច់ដុំធំមែនប៉ុន្តែអាកូលេស្តេរ៉ុលហ្នឹងវាមានច្រើននៅក្នុងហ្នឹងដែរបាទកូលេស្តេរ៉ុលមានច្រើនក្នុងហ្នឹងដែរឃើញទេអញ្ចឹងពេលណាដែលវាហូរមកណាមកដល់មកស្អិតជាប់គ្នានៅកន្លែងសរសៃឈាមហ្នឹងគឺដេកទៅទៅបណ្ដោយក៏មានដែរបាទអញ្ចឹងហើយបានអាហ្នឹងចូលក៏ជាចំណុចមួយដែលខ្ញុំចង់លើកឡើងដល់បងបងប្អូនឲ្យបានជ្រាបអញ្ចឹងណា សំណួរសួរថាតើមនុស្សដែលមានរាងកាយជាក َيْ ឡានឹងអាចគ្រោះថ្នាក់ដោយកៀងបៃដុងដែរទេណាមនុស្សដែលមានរាងកាយជាក َيْ ឡានេះគឺថាល្អឬមិនងាយទេប៉ន្តែមានករណីនឹងកើតឡើងណេះឆ្លៅថាមានប៉ន្តែវាមិនងអស់ទេណាបាទមួយទៀតតើហេតុអ្វីបានជាជំងឺបៃដុងច្រើនច្រើនកើតឡើងនៅពេលយុគជំងឺកៀងបៃដុងហេតុអីបានជាជំងឺកៀងបៃដុងកើតច្រើនកើតឡើងនៅពេលយុគ ម៉េចម៉េចមើលបានបានជំងឺកៀងបេដងប៉ុន្តែចង់និយាយថាអានេះតាមការសិក្សាស្រាវជ្រាវគេរកឃើញថាច្រើនតែកើតដល់ពេលយុគច្រើនកើតពេលយុគណាអឺប៉ុន្តែมันមិនត្រូវអត់ទេណាមិនហ្នឹងថាអីសុទ្ធតែកើតពេលយុគមែនឯអ្នកខ្លះកៀងពេលថ្ងៃក៏មានដែរកៀងព្រលឹមឡើងក៏មានដែរពេលស្មោកណាក៏អាចកៀងដែរប៉ុន្តែគ្រាន់តែថាតាមការសិក្សាភាគច្រើនគឺនៅពេលនៅពេលយុគមិនបានអញ្ចឹងមើលឲ្យឆ្លើយយើងទៅចាំថានៅពេលយុគ ន <Nunp> <hoje> <Tun> sure <US> ៅព <that> េលយប់គឺរាងកាយអត់មានសកម្មភាពទេណារាងកាយយើងអត់មានសកម្មភាពយើងមានធ្វើអីទៀតពេលយប់មិនចឹងណាជាពិសេសអាម៉ោង3ម៉ោង4ព្រឹលណាអាម៉ោងអាម៉ោងដេកស្រួលណាអាម៉ោងដេកស្រួលហ្នឹងមានន័យថារាងកាយសម្រាករាងកាយសម្រាកប្រព័ន្ធរចនាសម្ព័ន្ធរបស់បេះដូងក៏វាសម្រាកដែរសម្រាកមិនមែនមានន័យថាវាឈប់ដើរទេវានៅតែដើរណាប៉ុន្តែក៏វាសម្រាកវាមិនដូចពេលថ្ងៃ ពេលថ្ងៃយើងធ្វើយើងធ្វើការយើងនិយាយណាសូមថាសូមប្តីថានិយាយនឹងក៏ជាសកម្មភាពនៃការធ្វើធ្វើការហាត់ប្រានដែរមិនទេវាធ្វើឲ្យសរសៃទៅស៊ូងអ வை វៃដើរទាំងអស់មិនទេដល់ទៅពេលយប់ហ្នឹងជាពិសេសអាម៉ោងម៉ោងអឺចុងក្រោយនៃយប់ហ្នឹងហ่ะបាទគឺពេលហ្នឹងប្រព័ន្ធសរសៃឈាមហ្នឹងគឺវាសម្រាប់ឯងណាដល់ពេលសម្រាប់ទៅសម្ពាធឈាមហ្នឹងវាអត់ខ្លាំងទេ សម្ពាធឈាមមិនអត់ខ្លាំងទេហើយបើសិនយើងមានកូលេស្តេរ៉ុលណាសរសៃឈាមបេះដូងយើងប្រងនឹងស្ទះឆាប់ទៀតផងឧទាហរណ៍អ៊ីចឹងថាវាវាដបៀតវាវាស្ពៀតហើយវារួមតូចវាមានកូលេស្តេរ៉ុលទៀតផងហើយដល់ពេលសម្ពាធឈាមហ្នឹងវាខោយណាហើយវាមានកូលេស្តេរ៉ុលច្រើនអាកូលេស្តេរ៉ុលហូរតាមឈាមទៅដល់ចောက်ត្រម្នឹងបេះដូងវាអាចមានបានប្រឹងខ្លាំងៗអីទេហើយមនុស្សពងអាកដេកលក់ផងដល់អ៊ីចឹងវាទៅបដោយ នៅពេលទៅបដឲ្យអញ្ចឹងមូលហេតុដែលមនុស្សជាតិច្រើនកាំងបេដូងនៅពេលយប់គឺដោយសារអញ្ចឹងណាដោយសារអញ្ចឹងហើយជាពិសេសមនុស្សចាស់សបោព្រោះមនុស្សចាស់សម្ពាធឈាមគាត់ខ្សោយហើយដល់ពេលសម្ពាធឈាមគាត់ខ្សោយហើយចលនាបេដូងគាត់ក៏ខ្សោយដែរដើររកចង្វាក់ឯមនុស្សចាស់បាទដើររកចង្វាក់ដែរចង្វាក់70ដងក្នុង1នាទីពេលដល់មនុស្សចាស់មិនបានដើរ70ដងទេដើរត្រឹមតា60 7 68ជួនកាល6 665ជួនកាលនៅនៅ61 62អីក៏មានដែរហ្នឹងទេអញ្ចឹងពេលដែលពេលដែលចលនាបេដុងវាខោយពេកសម្ពីតឈាមក៏វារត់អត់ប្រកែហើយយើងវាមានកលេសសរលផងសរសៃឈាមវារឹងផងវាក្រិនផងសរសៃឈាមបេដុងវាស្ពានផងគេណាផ្សំគ្នាទៅពេលដែលនេះគឺចលនានៃប្រព័ន្ធសរសៃឈាមរបស់បេដុងក៏វាអត់ធ្វើការទៀតណាបេដុងនៅតែដើរដែរបើដើរផ្តឹកផ្តឹកហ្នឹង អីដែលអញ្ចឹងកបជួនពេលដែលវាមានកូលេស្តេរ៉ុលស្រាប់បុកបញ្ចូលគ្នាទៅស្ទះបដោយហើយស្ទះទៅអាចស្លាប់ស្លាប់ពេលយប់នឹងឯងបាទស្លាប់យប់នឹងឯងណាព្រៀងហើយបានមនុស្សដេកដេកយប់មិញដើរសោះសរសាកៀងបិដុងស្លាប់បាត់ណែយើងអាសាជួមអញ្ចឹងណាបាទអាសាជួមយប់មិញនិយាយជាមួយគ្នាកកកោសរសាកៀងបិដុងស្លាប់បាត់ណែឃើញទេញាក់ឡើងមេក្រូបាត់ យញតែអញ្ចឹងអញ្ចឹងសំនួរសួរថាហេតុអ្វីបានជាជំងឺបេដូនហ្នឹងច្រើនកើតឡើងនៅពេលយប់គឺដោយសារមូលហេតុហ្នឹងបាទអញ្ចឹងចាំណាស់ចាំចាំមូលហេតុបើតើព្យាបាលយ៉ាងដូចមួយដិចសម្រាប់ជំងឺកាំងបេដូនណែឥឡូវចូលដល់ព្យាបាលមើលទៅព្យាបាលរបៀបម៉េចជំងឺកាំងបេដូន ជំងឺកៀងមេដងនេះបើសិនក្នុងករណីវាកៀងហើយណ៎យើងចង់និយាយថាកៀងហើយហើយពេលដល់សង្គ្រោះម្តွမ်းវាកៀងហើយណាអានឹងត្រូវសង្គ្រោះម្តွမ်းហើយណាត្រូវសង្គ្រោះម្តွမ်းអឺការព្យាបាលតែបើវាកៀងហើយវាធូរហើយវាកៀងទៀតវាធូរវាកៀងអានឹងរឿងផ្សេងទៀតបន្តែកក៏គេអាចព្យាបាលតាមវិធីផ្សេងដែរតាមវិជាពេទ្យសម័យ គឺយើងព្យាបាលដោយដោយអឺប្រើវិធីសាស្ត្រមួយគឺគេហៅថា percutaneous coronary intervention មានន័យថាម៉េចមានន័យថាជាការជារបៀបព្យាបាលមួយដោយដាក់ stent បាទ stent ហ្នឹងគឺរស្អដាក់រស្អណាកាលណាធម្មតាដោយបៃដូងយើងអញ្ចឹងទៅស াই ជាបៃដូងអញ្ចឹងអេកូមើលទៅតើវាស្ទះនៅដំណា បាទពេលដែលសង្គ្រោះមន្តស្ទះនៅណាចឹងផ្នែកកងវិជាពេទ្យផ្នែកកងជំនាញបេដងគេឯកូមើលអាវាស្ទះសរសៃមួយណាឃើញទេរអឃើញទៅគេបាញ់រសរចូលបាទបាញ់រសរដើម្បីបាញ់រសរឲ្យមានពេតប៉ោងគេនេះឧបករណ៍មើលក្នុងរូបដឹងណាបាទបងបងបងអូនខាង YouTube មើលដឹងណាបាញ់រសរចូលចាក់រសរចូលទៅមានពេបប៉ោងទៅនឹងគេហៅថា stent ហ្នឹងភាសាអង់គ្លេសហៅថា stent បាទទៅពង្រីកអាសរសៃឈាមនឹង ណាស់ពងរីកអាសរសៃឈាមដែកស្ទះហ្នឹងបាទអឺដោយដោយបាញ់ខ្យល់គេមានពីប៉ောင်းវិច្ឆ័យគេជាគេណាពងរីកទៅវាឈាមហ្នឹងវាហូរបានទៅមុខទៅវារួយខ្លួនទៅណាហើយត្រូវដាក់អញ្ចឹងទៅរហូតអញ្ចឹងទៅបាទត្រូវដាក់ទៅអាអារសរហ្នឹងរសរហ្នឹងរសរស្ទិនឡេសស្ទៀលគេណាពួកដែកអត់ចេះហ្នឹងអាហ្នឹងគេឧបករណ៍របស់គេណាបាទអញ្ចឹងគេព្យាបាលតាមរយៈហ្នឹងអញ្ចឹងការព្យាបាលហ្នឹងបើសិនក្នុងករណីវា ស្ទះសសៃណាមួយហើយសង្គ្រោះមិនតន់គឺអឺប៉ែតគេត្រូវបាញ់រសរនឹងចូលហើយដាក់រសរយ៉ាងដាក់រសរណែបាទចាក់តាមសសៃឈាមនៅដៃឬក៏ចាក់តាមសសៃឈាមនៅកលៀនយើងហ្នឹងណែបាទអាហ្នឹងក៏ត្រូវចំណាយលុយកាក់ក្នុងរອບពាន់រອບម៉ឺនដែរបាទណែហើយក៏វាមិនស្រួលទេជូនកាលសសៃមួយហ្នឹងព្យាបាលស្អាសសៃមួយផ្សេងទៀតវាធ្វើទុកទៀតទៅ ແລະវាមានរឿងច្រើនពូសរសៃឈាមបេះដូងមិនមែនតែមួយណាសរសៃឈាមរាប់សັບសរសៃក្រុមតកឡែងទាំងអស់នេះណាអានឹងអញ្ចឹងណាអញ្ចឹងអានឹងក្នុងការព្យាបាលគឺគេត្រូវប្រើប្រាស់វិធីណាគេហៅចាក់រសរបំផោងសរសៃដើម្បីឲ្យសរសៃនឹងវាប៉ោងវារីកទៅហើយឈាមក៏វាហូរទៅบ่រួចទៅអានឹងសង្គ្រោះព្យាបាលបែបលក្ខណៈសង្គ្រោះបន្ទាន់ណា បាទដូចសពថ្ងៃយើងមានបច្ចេកកាវិជានឹងអញ្ចឹងមនុស្សអាចគ្រោះថ្នាក់អានឹងបើតាន់ហើយសំខាន់គឺមានលួយដែរបើស្អត់លួយក៏ពិបាកដែរអានឹងបាទព្រោះគេត្រូវការលួយហើយបាទប៉ុន្តែមានវិធីព្យាបាលមួយទៀតណាវិធីព្យាបាលមួយទៀតគឺបែបលក្ខណៈធម្មជាតិប៉ុន្តែបែបលក្ខណៈធម្មជាតិនេះព្យាបាលបាននៅពេលណាដែលជំងឺនោះមិនតាន់សង្គ្រោះមិនតាន់ទេ មានន័យថាម៉េចមានន័យថាឧបមាឥឡូវសង្គ្រុំម្តောណាប៉ះទៅពេទ្យពេទ្យជួយបានធូរមកវិញណាបានធូរមកវិញណាដាក់ធ្នាំដាក់អីឲ្យចលនាបេះដូងទៅដើរស្រួលមកវិញទៅមនុស្សហ្នឹងក៏ស្រួលខ្លួនមកវិញហ្នឹងទៅណាបាទអាហ្នឹងអាចមកព្យាបាលតាមបែបលក្ខណៈធម្មជាតិហ្នឹងវិញណានេះបើសិនអត់ចង់ព្យាបាលតាមរយៈការចាក់រសរបំផង់សរសៃដែលវាត្រូវចំណាយលុយច្រើននោះឃើញទេ ប៉ុន្តែបើមិនក្នុងករណីសង្គ្រោះមិនតន់ដាច់ខាត់ត្រូវទៅរត់ទៅពេទ្យណែមិនមិនរត់មករោបាយធំជាជាតិកើតទេណានឹងចង់បញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងណែអឺក្ហៃលោតាអីសង្គ្រោះមិនតន់រត់មករោធំជាជាតិទៅរួយទេព្រោះអានោះសង្គ្រោះមិនតន់ដាច់ខាត់ត្រូវតើទៅទៅពេទ្យណែនឹងសូមសូមបញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងណាតែបើថាអឺពេទ្យជួយឲ្យធូរហើយប៉ុន្តែយើងត្រូវចាំថាការជួយឲ្យធូរមិនមែនជាការដោះស្រាយបញ្ហាទេបញ្ហាវានៅតែកើតឡើងដដែលនឹងថ្ងៃណាមួយនោះ អញ្ចឹងអានឹងអាធូរហើយនឹងអាចមករកដោះស្រាយបែបជីកឬគល់នៃបញ្ហាឬគល់នៃបញ្ហាតើគួរដោះស្រាយរបៀបម៉េចអឺខ្ញុំបាទធ្វើការណែនាំខ្លះខ្លះអឺមុននឹងចូលទៅដល់ថាគួរតែត្រូវធ្វើយ៉ាងណានោះការព្យាបាលនេះគឺវាល្អត្រង់ថាការព្យាបាលឲ្យការពារទៀតព្យាបាលឬគល់នៃបញ្ហាឲ្យការពារទៀតឃើញទេព្យាបាលបែបហ្នឹងគឺទីមួយអ្វីដែលយើងត្រូវធ្វើគ្រប់គ្រងសម្ពីតឈាមឲ្យបានល្អណា ការពីអានឹងចង់និយាយថាព្យាបាលឲ្យការពីគ្រប់ក្រងសម្ពីតឈាមឲ្យបានល្អអាការគ្រប់ក្រងសម្ពីតឈាមឲ្យបានល្អបានន័យថាម៉េចបានន័យថាកុំឲ្យវាមានការឡើងកូលេស្តេរ៉ុលកុំឲ្យមានការក្រិនសរសៃឈាមណាណាឲ្យវាឲ្យវារត់រលូនទៅទាំងអស់ហ្នឹងណាអានឹងទី1ទី2គ្រប់ក្រងកម្រិតខ្លាញ់បាទកុំឲ្យឡើងខ្លាញ់អសោះបាទអានឹងអានឹងប្រយ័ត្នអាហារខ្លាញ់ណាអាហារណាខ្លាញ់ខ្លាញ់ហ្នឹងគឺថាត្រូវតែកាត់បន្ថយឲ្យបាទទី3រក្សាទម្ងន់ឲ្យនៅស្តង់ដា ណ៎បាននិយាយថាកំអុយលឺធំងុនណ៎ត្រូវទូទាត់ជាមួយកពោះកពោះយើងប្រមាណត្រូវធំងុនប្រមាណណ៎គុណគុណនឹង9អឺអឺអឺមើលដក100ចែកនឹង9គុណនឹង0.9ឃើញឃើញហើយបើចង់រកបើចង់រកធំងុនរបស់យើងប្រមាណហ្នឹងគឺអឺយកកពោះរបស់យើងដក100ចេញទៅហើយគុណនឹង0.9នឹងឃើញហើយ ប <t> ាទ uh, ទ <t> ី4 uh, គឺហ <t> ាត <t> ់ប <Yeah. t> ្រាណឲ្យបានជាប្រចាំបាទហាត់បានប្រាណបានជាប្រចាំប៉ុណ្ណេះតកតងហាត់ប្រាណប្រយ័ត្នដែរមានជំងឺបេដុងមិនអាចហាត់កំហុកបានទេប្រយ័ត្នណាណាប្រយ័ត្នណាព្រោះគ្រូថ្នាក់ដោយសារហាត់ប្រាណហ្នឹងក៏ក៏មានកាត់ឡើងដែរណាប៉ុណ្ណេះការហាត់ប្រាណជារឿងល្អមួយណាប៉ុណ្ណេះកុំកុំកំហុកឲ្យសោះហើយយើងដឹងប៉ាន់ស្មាមទូទួលទៀនអាហារមានសុខភាពល្អអាហារមានសុខភាពល្អអាហារយ៉ាងម៉េចអាហារសុខភាពល្អគឺតកតងអាហារវិជ្ជ អាហ uhm ារអាហារដែលមិនសូវល្អនោះគឺអាសាមួយខ ճ ប់អាហារកែឆ្នៃអាហារខ្លាញ់អាហារអីអស់ហ្នឹងអាហ្នឹងមិនសូវល្អទេអញ្ចឹងយើងត្រូវទទួលទានអាហារណាដែលបែបលក្ខណៈបៃតងឲ្យបានច្រើនបែបលក្ខណៈអាល់កាឡាញឲ្យបានច្រើនគេណាអាហ្នឹងអាហារសុខភាពល្អណាជីះវៀងគ្រឿងស្វងស្រាបរិយអាហ្នឹងជីះវៀងឲ្យសម្រាប់អ្នកដែលកើតជំងឺបេដងដាច់ខាតដែរណាតមហើយគ្រប់គ្រងបញ្ហា stress ផង ការបាក់ទឹកចិត្តណាការមានជំងឺ stress ការមានបញ្ហាផ្លូវចិត្តអានេះក៏ជាបញ្ហាមួយជំរុញឲ្យខូចប្រព័ន្ធបេះដូងដែរឃើញទេអញ្ចឹងអាយុដែលយើងត្រូវធ្វើណែគឺ1 2 3 4 5 6 7 8ហ្នឹងណាបានន័យថាគ្រប់ក្រងសម្ពីតឈាមគ្រប់ក្រងខ្លាញ់រក្សាទំនុនហាត់ប្រានជាប្រចាំឲ្យបានល្អត្រឹមត្រូវទៅទៅតាមគោលការណ៍ទទួលទានអាហារដែលមានសុខភាពល្អជៀសវាងគ្រឿងស្រវឹងជក់បារីគ្រប់ក្រងបញ្ហាផ្លូវចិត្តណាឲ្យបានល្អទៅអានឹងវាជាជំនួយមួយ ណែវាជាជំនួយមួយដើម្បីកុំឲ្យយើងកើតជំងឺកាំងបេដុងហ្នឹងអ្វីដែលជាសំខាន់ទៅទៀតបើសិនបងបងប្អូនប្អូនណែមានបំណងចង់ការពាណែកុំឲ្យកើតជំងឺកាំងបេដុងឬក៏ថាវាកើតឲ្យប៉ុន្តែដោយសារវិជាពេទ្យនោះជួយបានណែយើងក៏ស្រួលមកវិញណែម្ដងជា2ដងក៏ដោយ3 4ដងក៏ដោយណែគឺថាដើម្បីកុំឲ្យវាវាវាប្រឈមគ្រោះថ្នាក់ អ្នកខ្ញុំបាទសូមធ្វើការណែនាំផលិតផលប្រកាយបំផុតបាទយើងមានផលិតផលដូចនៅក្នុងរូបនឹងអញ្ចឹងទី1គឺអ្វីដែលខ្ញុំគួរឲ្យប្រើហ្នឹងគឺផលិតផល Colessi Plus នេះនេះ Colessi Plus ហ្នឹងគឺជាម្េផលិតផលហើយហ្នឹងផ្នែកផ្នែកខាងឈាមបាទផ្នែកខាងឈាមពាក្យថាឈាមមួយម៉ាត់បានន័យថាជួយឲ្យបេះដូងជួយឲ្យសម្ពាធឈាមដើរត្រឹមត្រូវទាំងអស់ផលិតផលនេះមិនមែនធ្វើមកដូចជាឱសថថ្នាំប្រឈាមអឺសម្រាប់ លើឈាមប <ination noises> ្រើផ <or>, ល <autotheENTE> <friend .ization> ិតផលសម្រាប់លើឈាមបេះដូងប្រើសម្រាប់បេះដូងអស្ពឹកសបុនឈឺក្បាលមូលមុខប្រើសម្រាប់ស្ពឹកសបុនឈឺក្បាលមូលមុខអត់ទេអានេះគឺមកកំភ ্লে បេះដូងក៏វាត្រូវឈាមក៏វាត្រូវស្ពឹកសបុនឈឺក្បាលក៏វាត្រូវនិយាយដោយគិតថាឲ្យទៅជំងឺណាពាក់ព័ន្ធនឹងបេះពាក់ព័ន្ធនឹងឈាមទាំងអស់អាហ្នឹងផលិតផលដែលត្រូវប្រើតកតងនឹងការការពារកម្អុយ ꙃ នឹងបេះដូងហ្នឹងគឺអាហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែល 꺥បដើបដើពីមុនមកធ្លាប់ខាងវិទ្យាសាស្ត្រពេទ្យជួយបានអានឹងមកចង់ដោះស្រាយឬគល់នៃបញ្ហាតើតែប្រើហ្នឹងបាទប្រើទៅវាជួយរំលាយកូលេស្តេរ៉ុលវាជួយឲ្យកម្លាំងបេះដូងដើរខ្លាំងឡើងវិញវាជួយឲ្យសរសៃឈាមតុនវាជួយឲ្យអឺអឺគេហៅថាសរសៃឈាមហ្នឹងយឺតยาวល្អឡើងវិញឃើញទេវាជួយមកចាប់អាហ្នឹងបាទទី2ត្រូវប្រើប្រាស់នេះពពុ fish oil ណាគេហៅថា fish oil អឺអង់គ្លេសហៅថា fish oil មកយាយហៅថាខ្លាញ់ត្រីខ្លាញ់ត្រីសមុទ្រទឹកជ្រៅដែលគេហៅថាអូមេហ្គា3ណាវាមានសារធាតុ EPA DHA ដែលជាសារធាតុជួយទៅដល់បេះដូងខ្លាំងបំផុតបាទអញ្ចឹងគេប្រើពីហ្នឹងសម្រាប់បញ្ហាបេះដូងហើយមួយទៀតគួរតែប្រើប្រាស់នៅផលិតផលដូចជា Spirulina Maca នេះ បាទគួរតែប្រើប្រាស់អានេះដើម្បីជំនួយសុខភាពទូទៅផងយើងប្រើផលិតផលហ្នឹងដែលត្រូវប្រើចាំបាច់ហើយនឹងមួយទៀតនោះគឺគេហៅថា Easter C បាទនេះនេះបាទនេះផលិតផលនេះបាទបើសិនបងបងប្អូនៗមានលັດតិភាពប្រើប្រាស់៤មុខនេះនៃនៃនៃបញ្ហា ꙃ បីដងដែលធ្លាប់ ꙃ ម្ដង២ដងហើយផ្នែកខាងពេទ្យនិងសង្គ្រោះបាន nó hay gieng ko ot toan ay te pa na jeung ka pia phsia bal oy ve che dach ror kul nei panha khyeum bat ao yobol palot toph teang bei ni keu chea lo bomphot ba chuoy ban lo bomphot ba khyeum bat pruh khyeum men bat pisot chraen chmuoy ning chmueu nang hay chmueu dotei dotei nang jeang hay ban som poyol chun bong bong pon pon oy ban chriep do chea popuk easter c deang ye hao tha vitamin c ni keu khlang na ko chuoy bai dong da anang ជួយឲ្យរសៃឈាមតុនជួយឲ្យរសៃឈាមរលាស់រលូនឃើញអញ្ចឹងការផ្សំហ្នឹងគឺទៅទាំងព្រមបាទទៅទាំងព្រមបានន័យថាជាងឺពាក់ព័ន្ធនឹងផ្លូវឈាមទាំងអស់គឺជួយបានទាំងអស់ហើយការពីវាមិនឲ្យដាច់រសៃឈាមគូក្បាលការពីវាមិនឲ្យកាំងវីដូងទៀតឃើញណាវាល្អអញ្ចឹងបាទអញ្ចឹងអាហ្នឹងគឺការព្យាបាលបែបធម្មជាតិណាហើយអ្វីដែលជាគោលការណ៍សុខភាពដែលបានលើកឡើងការពីគ្រប់គ្រងសម្ពាធឈាមគ្រប់គ្រងអីអាហ្នឹងយើងអនុវត្តតាមហ្នឹងប៉ុន្តែអាហ្នឹងក៏ជួយឈាមដែរ ណែជួយរំលែងខ្លាញ់ផងជួយឈាមផងបានន័យថានេះកំ ple អស់ហើយគ្រាន់តែយើងកាត់បន្ថយដោយជៀសការទទួលទានស្រាជក់បារីណែកាត់បន្ថយបញ្ហា stress ហ្នឹងជារឿងរបស់អ្នកជំនាញណែហើយហាត់ប្រានអីជារឿងរបស់អ្នកជំនាញដែលត្រូវធ្វើខ្លះខ្លះចឹងទៅរក្សាតំនឹងអីយ៉ាងណាចឹងទៅណាប៉ណ្ណផលិតផលនេះវាជួយរួចស្អាតតទៅហើយនៅបញ្ហាមួយចំនួនដែលសំខាន់តាមធំធំនោះបាទចឹងបងបងប្អូនទាំងអស់ដែលកំពុងតែទស្សនា ហើយបើមានសញ្ញាដែលបង្ហាញអំពីបញ្ហាដែលថាបេះដូងប្រុងប្រកាំងអីដោយលើកឡើងនៅក្នុងប្រធានបទហ្នឹងសុំអញ្ជើញតំណ ्ञ ដំណំមកក្រុមហ៊ុន MBC ណាបាទការពៀឲ្យដូចស្រាយជីកឬគល់នៃបញ្ហាល្អត្រង់ថាប្រើទៅវាជីកឬគល់នៃបញ្ហាឬគល់នៃបញ្ហាយ៉ាងបែបបាននេះវាជួយទាំងអស់ទាំងអស់ហ្នឹងចង់និយាយថាម៉េចទាំងអស់ហ្នឹងចង់និយាយថាអាខ្លាញ់ក៏វាទៅរំលាយ ແລະដូចវីតាមីន C សូួរថាតួនាទីរបស់វីតាមីន C ធ្វើឲ្យខ្លាំងវាទៅរំលាយខ្លាញ់ឃើញទេអោះវាជួយបដិញពពួកមេរោគសរីវាជួយកាត់បន្ថយឈាមខាប់វាជួយធ្វើឲ្យសរសៃឈាមតឹងវាជួយជួយធ្វើឲ្យសរសៃឈាមយឺតមកវិញវាជួយកម្លាំងបេះដូងឲ្យដើរបានល្អឃើញទេអញ្ចឹងមិនមែនដោះស្រាយបែបទៅត្រឹមថាអឺសម្អាតកលែងតែស្ទះទេបាទវាជួយមកកំភ្លេ វាជួយមកកំ ple ទាំងអស់តាំងពីរលាកតាំងពីស្អីស្អីមិនចប់និយាយទៅទៅមករួមណែអាហ្នឹងហើយក៏ហៅថារឹសគល់នៃបញ្ហាហើយបើយើងគ្រាន់តែសម្អាតហ្នឹងដោះស្រាយមកធូរមកធូរហ្នឹងជួនកាលចុះអាកន្លែងផ្សេងទៀតនោះណែអាកន្លែងផ្សេងទៀតនោះវាអាចនៅមានបញ្ហាទៀតអូខេណែពួករឿងរាវវាមិននៅតែមកកន្លែងហ្នឹងតែវាមានហិតច្រើនមកទัวរាងកាយយើងហ្នឹងបើវាមានហិតច្រើនអញ្ចឹងបើយើងដោះស្រាយមកកន្លែងចុះនៅរອບសពកន្លែងទៀត ស៊ុមបីតសរសៃឈាមបៃដងហ្នឹងក៏រាប់លៀនសរសៃឈាមដែរហើយមានតូចតូចមានធំធំណាហើយចុះបើយើងដោះស្រាយសម្អាតមួយចុះបើនៅមួយ2 3 4ណាអាហ្នឹងអាហ្នឹងក៏ខ្ញុំចង់និយាយថាវាអត់បានជីកឬជីកគល់នៃបញ្ហាណាដល់ពេលប្រើប្រាស់ផលិតផលអស់នេះវាមានដៅដែនកំណត់ឯណាវាមិនថាអូសរសៃឈាមបៃដងបាទខ្ញុំជាបាល់សរសៃឈាមក្រៅពីបៃដងខ្ញុំអត់ជាបាល់មែនទេទាំងអស់ទាំងអស់បាទអញ្ចឹងហើយបាននេះជាអវ័យដែលខ្ញុំចង់ចែករំលែក ណាស់ដល់បងបងបងអូនឲ្យបានជ្រាបណាអញ្ចឹងបើសិនបងបងបងអូនទាំងអស់ដែលកំពុងមើល Facebook ក្តីកំពុងតែអឺមើល YouTube ក្តីហើយមានចំណាប់ចាប់អារម្មណ៍ផ្នែកខាងជំងឺដូចបានលើកឡើងឬក៏មានបងបងអូនកូនចៅមិត្តភក្តិសាច់ញាតិសណ្ដានអីសូមជួយផ្សព្វផ្សាយតតគ្នាជាពិសេសជួយ Share Facebook ណាក៏ដូចជា YouTube បន្តតគ្នាផងដើម្បីឲ្យគាត់បាន អឺទទួលចំណេះដឹងណាឲ្យ complext YouTube EBC ពលិសុខភាពណាជាអឺជាជាកម្មវិធីមួយផ្ដាល់ចំណេះដឹងណាព្រោះចំណេះដឹងហ្នឹងសំខាន់ណាស់ការស្វាយរ៉ត្រូវនេះណាគឺជាគឺជាចំណុចល្អមួយដែលយើងមិនសូវអស់លុយច្រើនតែបើស្វាយរខុសអាហ្នឹងអស់លុយតែរហូតណាអស់លុយតែរហូតហើយអាចបានផលទៀតណាអញ្ចឹងហើយបានអឺ មានតែ class គាត់តែលើសោអាហាបំពរនឹងចេះតែខុសចេះតែខុយមិនចេះខុសចេះខុយមកអីមកពីយើងចេះតែរੋខុសហ្នឹងអីកលែងតែយើងលក់ធម្មតាខ្វះចំណេះដឹងអត់យល់ពីជំងឺអីច្បាស់លាស់ហើយគ្មាននឹងផលិតផលទៅដោះស្រ័យបានត្រឹមត្រូវទៀតដូច្នេះហើយវាមិនជាទេណាអញ្ចឹងហើយបានមនុស្សរੋខុសច្រើនណាស់អញ្ចឹងជួយ share តតគ្នាបាទសូមខ្ញុំបាទតំណាងក្រុមហ៊ុន ABC សូមគ្រប់លាប៉នេះជួបគ្នានៅពិធីនបတ်ក្រោយៗទៀតបាទ